សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីវិធីធ្វើចាហួយដូងក្រអូបសូមអញ្ជើញតាមដានទេសនាជាមួយនឹងនាងខ្ញុំទាំងអស់គ្នាអំពីវិធីធ្វើចាមុនដំបូងនាងខ្ញុំយកទឹកដូងក្រអូបចំនួន3លីត្រហើយលាយជាមួយនឹងម្សៅសារាយចាម្សៅសារាយនេះគឺយកកញ្ចប់ដែលលាយជាមួយនឹងទឹក3លីត្រណាបងប្អូនចាហើយបន្ទាប់មកយើងកូរវាឲ្យម្សៅសារាយនឹងរលាយល្អចាបន្ទាប់ពីយើងកូរសព្វហើយចាយើងយកទៅដាំលើចង្ក្រានចាពេលដែលដាក់ដាំលើចង្ក្រានគឺយើងដាក់ភ្លើងមធ្យមបានហើយកុំដាក់ខ្លាំងពេកគឺវាខ្លោចបានហើយពេលដែលយកដាំលើចង្ក្រានហ្នឹងយើងកូរយូរយូរម្ដងឬក៏បងប្អូនមានពេលចង់កូររហូតក៏បានដែរចាយើងកូរបែបនេះរៀងរាល់5ទៅ10មីនាទីម្ដងហើយបន្តមកទៀតគឺនាងខ្ញុំកោសយកតែសាច់ដូងហ្នឹងយើងយកដូងស្ទើណាមិនយកចាស់ពេកឬក៏ខ្ចីពេកទេចាយើងយកដើម្បីទៅដាក់ក្នុងចាហួយណាចានេះ40នាទីក្រោយពេលដែលយើងដាំចាហួយនឹងនៅលើភ្លើងណាគឺពុះហើយហើយក៏យើងថែមស្លឹកតើយ2-3ស្លឹកដើម្បីឲ្យមានក្លិនឈ្ងុយហើយយើងដាក់ស្លឹកតើយហ្នឹងតែ5នាទីបានហើយហើយយើងលើកចេញហើយបន្ទាប់មកយើងដាក់ស្ករសចំនួន350ក្រាមនិងអំបិលមួយស្លាបព្រាបាយស្ករសបងប្អូនអាចដាក់តិចឬក៏ច្រើនទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនចា៎ហើយបន្តមកទៀតគឺយើងដាក់សាច់ដូងចាសាច់ដូងដែលយើងកោសហើយអំបាញ់មិញហ្នឹងយើងដាក់ស្ងោរវារយៈពេលតែ5នាទីបានហើយកុំស្ងោរយូរពេកវារលួយហើយនឹងឡើងខ្មៅចាហើយបន្តមកយើងស្រង់កាកដូងហ្នឹងទុកឲ្យត្រជាក់សិនណាបងប្អូនចាចាក្រោយយើងស្រង់កាកដូងរួចរាល់ហើយយើងលើកចហួយហ្នឹងចុះពីលើភ្លើងណាដើម្បីទុកឲ្យត្រជាក់ចាក្រោយពេលដែលយើងស្ទាបមើលឃើញចាហួយនឹងត្រជាក់ហើយយើងមកចាក់នៅក្នុងចានដែលយើងបានរៀបទុកណាចាបងប្អូនអាចប្រើជាចានកែវក៏បានចានជ័រក៏បានឬក៏ដាក់នៅក្នុងប្រអប់ក៏បានដែរចាសូមអរគុណសម្រាប់ការតាមដានទស្សនាបើបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមមេត្តាជួយ Subscribe និងចែកចាយបន្តដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់បងប្អូនសូមអរគុណសូមជម្រាបលា